នៅពេលនេះប្រពន្ធខ្ញុំបានធ្វើដំណើរទៅផ្សារបាត់ហើយវាជាឱកាសដែលខ្ញុំទៅលួងលោមចាប់យកនាងធ្វើជាស្រីកំដរនាងប្រកាសជាយល់ព្រមជាមិនខានតំលោកស្រីកុំបារម្ភអីខ្ញុំមិនលួចទ្រព្យសម្បត្តិរបស់លោកស្រីឡើយក៏ព្រោះតែខ្ញុំមានឪពុកដែលប្រដៅជានិច្ចមិនឲ្យលួចរបស់អ្នកដទៃអញ្ចឹងមែនជាការប្រសើរយើងក៏មិនចង់យកមនុស្សមានដៃជើងមកដូចជាមួយក៏ព្រោះតែយើងនេះស្អប់មនុស្សបែបហ្នឹងមានគ្រួសារមួយដែលជាអ្នកចងការប្រាក់នៅក្នុងភូមិដោយរៀងរាល់ថ្ងៃអ្នកភូមិតែងតែមកចងការប្រាក់ជារៀងរាល់ថ្ងៃទោះបីជាការប្រាក់មានតម្លៃថ្លៃក៏ដោយប៉ុន្តែអ្នកភូមិនៅតែមកចងការប្រាក់ជានិច្ចមិនដឹកស្មាត់ថាពួកយើងរកស៊ីមានបានទាំងនៅវ័យក្មេងបែបនេះទេយើងមានទ្រព្យសម្បត្តិគ្រប់បែបយ៉ាងវាពិតជាប្រសើរមែនគ្រប់យ៉ាងដោយសារតែខ្ញុំជាអ្នកខំប្រឹងប្រែងបូករួមទាំងបងជាមនុស្សដែលពូកែរកស៊ីដូច្នេះទៅបានជាគ្រួសារយើងកាន់តែរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃនិយាយអញ្ចឹងនៅថ្ងៃនេះបងត្រូវទៅទារប្រាក់ពីអ្នកភូមិដែលបានចងការប្រាក់បើសិនជាទារមិនបានទេយើងត្រូវតែរឹបអូសយកដីស្រែរបស់ពួកគេដោយអ្វីដែលខ្ញុំកំពុងតែគិតខ្ញុំក៏បានគិតដូចជាបងបើយើងទារប្រាក់មិនបានទេមានតែយើងរឹបអូសយកដីស្រែរបស់ពួកគេទៅនេះជាមូលហេតុដែលធ្វើឲ្យគ្រួសារយើងមានទ្រព្យសម្បត្តិកាន់ឡើងជាលំដាប់ដោយសារតែយើងទាបំណុលពីអ្នកភូមិទោះបីជាពួកគេមិនមានប្រាក់សងយើងក៏ដោយប៉ុន្តែយើងត្រូវតែរឹបអូសយកដីស្រែគេហៅថារកស៊ីត្រូវតែមានភាពវៃឆ្លាតបើមិនដូច្នេះទេយើងរកស៊ីមិនតសិទ្ធិអ្នកមាននៅក្នុងភូមិរបស់យើងឡើយទាំងដែលយើងចង់ការប្រាក់ថ្លៃប៉ុណ្ណឹងហើយអ្នកភូមិនៅតែមកចង់ការប្រាក់ទៀតអញ្ចឹងអូនគិតថានឹងទៅទាបំណុលជាមួយបងដែរទេឬមួយក៏ថ្ងៃនេះអូនចង់សម្រាប់នៅផ្ទះក៏បានអត់ទេណាបងខ្ញុំចង់ទៅទារបំណុលជាមួយនឹងបងដែរអញ្ចឹងយើងទៅទារបំណុលទាំងពីរនាក់តែម្ដងទៅចំណាយការងារនៅទីនេះទុកឲ្យអ្នកបម្រើនៅទីនេះគេធ្វើទៅទាំងពីរអ្នកប្ដីប្រពន្ធក៏បានធ្វើដំណើរទៅទារបំណុលពីរអ្នកភូមិចំណាយនៅក្នុងភូមិអ្នកភូមិតែងតែពិបាកចិត្តដោយសារតែអ្នកភូមិបានជាប់បំណុលចងការប្រាក់របស់ពួកគេបន្តថារកអ្វីទៅសងគេទេនៅពេលនេះគ្រួសារយើងកំពុងតែជាប់បំណុលចងការប្រាក់ហើយយើងបានឮថាអ្នកចងការប្រាក់នោះមិនដែលយកយល់ដល់អ្នកភូមិរបស់យើងឡើយចំណាយយើងវិញក៏ដូចគ្នាដែរគ្រួសារយើងកំពុងតែចងការប្រាក់របស់គេហើយឮថាអ្នកមាននោះតែងតែរឹបអូសយកដីស្រែចំការរបស់អ្នកភូមិជានិច្ចមានន័យថាគ្រួសារយើងតែពីរនាក់មិនខុសគ្នាឡើយគ្រួសារពួកយើងបានទៅចងការប្រាក់របស់គ្រួសារពួកគេដូច្នេះគ្រួសារយើងតែពីរប្រកាសជាលំបាកហើយមែនហើយគ្រួសារពួកយើងប្រកាសជាលំបាកដោយសារតែយើងអត់មានប្រាក់សងហើយប្រកាសជាត្រូវពួកគេនោះរឹបអូសយកដីស្រែរបស់ពួកយើងជាមិនខានឡើយដោយសារតែពួកគេបានធ្វើបែបនេះច្រើនដងមកហើយដោយសារតែយើងគិតខ្លីអត់ហ៊ានលក់គោក្របីប៉ុន្តែបែរជាទៅចងការប្រាក់របស់ពួកគេទៅវិញរហូតដល់ពេលនេះក្របីក៏លក់មិនដាច់ហើយយើងអត់មានប្រាក់ដើម្បីសងបំណុលរបស់គេទៀតកុំមកទៀតអីនៅពេលនេះពួកគេទាំងពីរអ្នកប្តីប្រពន្ធបានធ្វើដំណើរឆ្លងកាត់ទីនេះប្រហែលជាពួកគេមិនទាន់ចូលមកទីបំណុលរបស់ពួកយើងឡើយគេទៅទីបំណុលផ្ទះនៅខាងមុខសិននៅពេលនោះទាំងពីរអ្នកប្តីប្រពន្ធក៏បានធ្វើដំណើរឆ្លងកាត់អញ្ចឹងតោះយើងគិតថាគួរតែបបាយផ្លូវគ្នាសិនទៅយើងគិតថាដើរទៅស្រែសិនហើយខ្លាចពីអ្នកប្តីប្រពន្ធនេះមកទារប្រាក់នៅពេលដែលយើងអត់មានប្រាក់សងគេ
មែនហើយយើងក៏បានគិតដូចជាឯងអញ្ចឹងយើងទៅចំការសិនហើយមិនហ៊ាននៅផ្ទះទេខ្លាចពួកគេតែពីរនាក់ចូលមកទាមប្រាក់ដែលយើងបានខ្ចីបន្តិចក្រោយមកទាំងពីរអ្នកប្តីប្រពន្ធក៏បានធ្វើរំដាំមកដល់ផ្ទះគ្រួសារមួយខ្ញុំមកនេះគឺដើម្បីទារប្រាក់ដោយសារតែដល់ថ្ងៃកំណត់ដែលខ្ញុំមកយកប្រាក់ទាំងការទាំងដើមដូច្នេះលោកពូជួយសម្រួលប្រាក់ឲ្យខ្ញុំមកទៅឆ្នាំនេះស្រូវរបស់ខ្ញុំមិនសូវបានល្អឡើយសត្វល្អិតបានទៅបំផ្លាញស្រូវរបស់ខ្ញុំអស់ច្រើនដូច្នេះខ្ញុំសូមពន្យារពេលបន្តិចណែលោកពូបានសន្យាយ៉ាងម៉េចខ្ញុំបានធ្វើតាមសន្យាលោកពូហើយកាលពីលោកពូបានខ្ចីប្រាក់មិនបានជាពេលនេះលោកពូបែរជាមិននិយាយសូមពេលបន្ថែមទៀតវាដូចជាមិនសមឡើយខ្ញុំបានមកធ្វើតាមកិច្ចសន្យាដែលបានធ្វើជាមួយលោកពូតែប៉ុណ្ណោះសូមលោកពូជួយដោះស្រាយបញ្ហាប្រាក់ឲ្យខ្ញុំនៅពេលនេះឲ្យធ្វើមិនទៅក្មួយទាំងពីរបើពូនៅមិនទាន់មានប្រាក់ដើម្បីសងក្មួយទាំងពីរពិតមែនដូច្នេះមានតែសូមពន្យារពេលបន្តិចដើម្បីដោះស្រាយបើសិនជាគ្មានប្រាក់ទេខ្ញុំនឹងរឹបអូសយកដីស្រែលោកពូជាមិនខានលោកពូគិតមើលទៅបើមិនចង់ឲ្យខ្ញុំរឹបអូសយកដីស្រែលោកប្រុសលោកស្រីសូមគោរពអូយកដីស្រែរបស់គ្រួសារខ្ញុំអីបើសិនជាអ្នកទាំងពីររឹបអូសយកដីស្រែរបស់គ្រួសារខ្ញុំទៅតែខ្ញុំទាំងពីរអ្នកឪពុកកូនបានដើម្បីធ្វើស្រែដើម្បីចិញ្ចឹមជីវិតទៀតទៅអាយ៉ាកូនក្រមុំតានេះពិតជាស្អាតមែនយើងត្រូវតែប្រើវិធីណាមួយដើម្បីយកនាងទៅរស់នៅផ្ទះរបស់យើងហើយយើងនឹងយកនាងធ្វើជាស្រីកំតរបស់យើងបើសិនជានាងមិនចង់ឲ្យយើងរឹបអូសយកដីស្រែរបស់នាងនាងគួរតែរកប្រាក់ដើម្បីយកមកសងយើងតាមការកំណត់បើមិនដូច្នេះទេយើងនឹងរឹបអូសយកដីស្រែរបស់នាងហើយខ្ញុំគ្រាន់តែជាអ្នកធ្វើស្រែចម្ការធម្មតាតែប៉ុណ្ណោះដូច្នេះខ្ញុំសូមពន្យារពេលបន្តិចដើម្បីមានឱកាសរកប្រាក់សងគ្រួសាររបស់អ្នកទាំងពីរសូមអ្នកទាំងពីរកុំបារម្ភអីអញ្ចឹងសម្រាប់តាមបែបនេះទៅនាងទៅបម្រើធ្វើការងារនៅផ្ទះរបស់យើងត្រឹមតែរយៈពេល1ខែហើយយើងនឹងមិនមកទារប្រាក់ទៀតទេប៉ុន្តែអ្នកបម្រើនៅផ្ទះរបស់យើងមានច្រើនហើយបងខ្ញុំគិតថាមិនចាំបាច់យកនាងទៅបម្រើទៀតទេយើងគួរតែរឹបអូសយកដីស្រែរបស់នាងទៅបងគិតថាគប់អីយើងធ្វើបែបនេះដូចជាអាក្រក់ពេកហើយយើងធ្វើបែបនេះច្រើនដងមកហើយដូច្នេះបងគិតថាតាមបងម្ដងទៅយ៉ាងម៉េចតើនាងព្រមទៅបម្រើធ្វើការងារនៅផ្ទះរបស់យើងដែរទេហើយតែលោកប្រុសលោកស្រីគំរឹបអូសយកដីស្រែរបស់គ្រួសារខ្ញុំខ្ញុំស្ម័គ្រចិត្តទៅបម្រើធ្វើការងារនៅផ្ទះរបស់លោកទាំងពីរអញ្ចឹងថ្ងៃស្អែកនេះនាងធ្វើដំណើរទៅផ្ទះរបស់យើងទៅអញ្ចឹងយើងទាំងពីរអ្នកប្តីប្រពន្ធទៅសិនហើយនាងកុំភ្លេចទៅបម្រើធ្វើការងារនៅផ្ទះរបស់យើងបន្ទាប់ពីនិយាយដោះស្រាយបញ្ហារួចទាំងពីរអ្នកប្តីប្រពន្ធដែលជាអ្នកចងការប្រាក់ក៏បានធ្វើដំណើរចាក់ចេញទៅវិញត្រីលក្ខនៅពេលស្អែកឡើងក៏បានមកធ្វើការងារបម្រើនៅផ្ទះទាំងពីរអ្នកប្តីប្រពន្ធនាងឡើងទៅបន្ទប់យើងហើយជូតសម្អាតបន្ទប់យើងទៅតែកុំលួចទ្រព្យសម្បត្តិរបស់យើងអីយើងត្រូវធ្វើដំណើរទៅផ្សារបន្តិចសូមលោកស្រីកុំបារម្ភអីខ្ញុំមិនលួចទ្រព្យសម្បត្តិរបស់លោកស្រីឡើយក៏ព្រោះតែខ្ញុំមានឪពុកដែលប្រដៅជានិច្ចមិនឲ្យលួចរបស់អ្នកដទៃអញ្ចឹងមែនជាការប្រសើរយើងក៏មិនចង់យកមនុស្សមានដៃជើងមកដូចជាមួយក៏ព្រោះតែយើងនេះស្អប់មនុស្សបែបហ្នឹងបន្ទាប់មកនាងដែលជាប្រពន្ធក៏បានធ្វើដំណើរទៅផ្សារ
ចំណែកស្រីលក្ខក៏បានឡើងទៅបន្ទប់ដើម្បីសម្អាតនៅពេលនោះបុរសជាប្តីក៏មានគំនិតអាក្រក់នៅពេលនេះប្រពន្ធខ្ញុំបានធ្វើដំណើរទៅផ្សារបាត់ហើយវាជាឱកាសដែលខ្ញុំទៅលួងលោមចាប់យកនាងធ្វើជាស្រីកំដរនាងប្រកាសជាយល់ព្រមជាមិនខាននៅក្នុងបន្ទប់លោកប្រុសនិយាយថាទៅទីក្រុងមែនទេហេតុអ្វីបានជាមកដល់លឿនបែបនេះយើងមកដល់លឿនបែបនេះដោយសារតែយើងមានរឿងមួយយើងប្រុងធ្វើជាប្រពន្ធលួចលាក់របស់យើងទៅចាំយើងឲ្យប្រាក់ដោយសារតែយើងពេញចិត្តនាងលោកប្រុសកំពុងតែនិយាយពីអ្វីនឹងលែងចាំតែហើយរបីបាត់ជាធ្វើទៅមើលថោកទីបែបនេះទៅវិញប្រយ័ត្នតែមានអ្នកណាមកដល់តាន់ពេលប្រកាសជាមានរឿងជាមិនខាននៅពេលនេះប្រពន្ធយើងបានទៅផ្សារបាត់ហើយដូច្នេះនាងធ្វើតាមអ្វីដែលយើងចង់បានទៅចាំយើងឲ្យប្រាក់នាងយើងសន្យាថាមិនធ្វើឲ្យនាងពិបាកចិត្តឡើយលែងទៅលែងខ្ញុំទៅលែងទៅលែងទៅលែងទៅនាំគ្នាកំពុងតែធ្វើអ្វីហ្នឹងហើយរបីបាត់ជាបងធ្វើបែបនេះហើយរបីបាត់ជាបងធ្វើបែបនេះបងនិយាយមកគឺមិនដូចជាអ្វីដែលអូនបានមកដល់តាន់ពេលទេនាងបានដាក់អន្ទាក់ស្នែងបងដូច្នេះទើបបាត់ជីបងធ្វើបែបនេះទៅអូនលោកប្រុសជាមនុស្សប្រុសប៉ុន្តែធ្វើទាំងមើលថោកទាបបែបនេះមិនហ៊ានទទួលលោកប្រុសបានមកចាំខ្ញុំហើយបែរជានិយាយថាខ្ញុំដាក់អន្ទាក់យកលោកប្រុសទៅវិញបើនាងមិនដាក់អន្ទាក់យកប្តីរបស់យើងទេប្តីរបស់យើងក៏មិនទុំចិត្តធ្វើបែបនេះនាងឯងពិតជាមនុស្សស្រីអាក្រក់ណាស់ដែលហ៊ានដាក់អន្ទាក់យកប្តីរបស់យើងមែនហើយនាងបានប្រើល្បិចធ្វើឲ្យបងទុនចិត្តដូច្នេះទើបបានជាបងទ្រាំមិនបានហើយបងធ្វើបែបនេះតែម្ដងទៅខ្ញុំពិតជាមិនអាចទទួលយកបានឡើយនៅពេលដែលលោកប្រុសហ៊ានធ្វើបែបនេះខ្ញុំនឹងទៅប្តឹងលោកច្បាយស្រុកតាមលោកប្រុសទៅដាក់គុកជាមិនខានអត់ទេអត់ទេនាងកុំធ្វើបែបនេះអីនាងត្រូវការអីនាងនិយាយមកសុំត្រឹមតែនាងកុំធ្វើបែបនេះអីមែនហើយប្តីរបស់យើងក៏មិនបានតាំងចិត្តទេនាងនិយាយមកតែនាងចង់យ៉ាងម៉េចកុំឲ្យតនាងប្តឹងប្តីរបស់យើងទៅបានហើយបើសិនជាមិនចង់ឲ្យខ្ញុំប្តឹងប្តីលោកស្រីទៅលោកជួយស្រុកទេខ្ញុំយល់ព្រមលោកស្រីត្រូវតែរំលីបំណុលគ្រប់បែបយ៉ាងដែលគ្រួសារខ្ញុំជំពាក់ហើយលោកប្រុសមិនត្រូវធ្វើទៅមើលបែបនេះតែអ្នកបំរើក្រៅក្រៅទៀតទេយើងសន្យាថានឹងមិនធ្វើបែបនេះទៀតទេសូមត្រឹមតែនាងកុំប្តឹងយើងទៅលោកជួយស្រុកទៅបានហើយចំណែកបំណុលគ្រប់បែបយ៉ាងនាងមិនច្បាច់ស្ទងមកយើងវិញទេនាងទៅផ្ទះរបស់នាងវិញទៅមែនហើយនាងចង់ទៅណាក៏ទៅទៅយើងជប់ទៀងបំណុលពីនាងហើយចំណែកបងវិញចាប់តាំងពីថ្ងៃនេះទៅមិនត្រូវធ្វើទៅមើលថោកទាបបែបនេះទៀតទេបើមានលើកក្រោយទៀតខ្ញុំមិនកាត់ជើងបងឡើយខ្ញុំនឹងឲ្យបងទៅលោកច្បាយស្រុកដោយសារតែបុរសជាប្តីដែលមានគំនិតអាក្រក់ហើយនាងជាប្រពន្ធក៏បានដឹងពីគំនិតប្តីរបស់ខ្លួននាងបានឲ្យស្រីលក្ខចាក់ចេញទៅផ្ទះវិញហើយចាប់តាំងពីថ្ងៃនោះបុរសដែលជាប្តីក៏លែងហ៊ានមានគំនិតអាក្រក់ដាក់អ្នកបម្រើដតីទៀតនៅក្នុងផ្ទះនៅក្នុងគ្រួសារមួយដែលមានជីវភាពសមរម្យប្តីប្រកបមុខរបរជាអ្នកធ្វើស្រែចម្ការចំណែកប្រពន្ធនៅផ្ទះប្តីគឺជាមនុស្សស្លូតមិនដែលស្ដីបន្ទោសប្រពន្ធទោះបីជាប្រពន្ធយកប្រាក់ទៅចាយវាយយ៉ាងណាក៏ដោយបងបានលក់ស្រូវបានប្រាក់តែប៉ុណ្្នឹងទេណាអូនក៏ព្រោះតែបងគិតថាចាំលក់ពេលក្រោយទៀតដូច្នេះអូនយកប្រាក់ប៉ុណ្្នឹងចាយវាសិនទៅបើចាយមិនគ្រប់ចាំយើងលក់ស្រូវបន្ថែមប្រាក់ប៉ុណ្្នឹងខ្ញុំចាយតែ2ថ្ងៃអស់ហើយណាបងវាមិនសល់នោះទេដូច្នេះខ្ញុំគិតថាបងគួរតែយកស្រូវទៅលក់បន្ថែមទៀតតែម្ដងទៅ
ប៉ុន្តែប្រាក់ដល់100,000រៀលណាអូនហើយរបីបានជាអូនចាយប្រាក់អស់លឿនបែបនេះបងគិតថាប្រាក់ប៉ុណ្ណឹងយ៉ាងហោចណាស់ចាយបាន 4-5 ថ្ងៃក៏ព្រោះតែបងនឹងរកត្រីដើម្បីយកមកធ្វើម្ហូបបន្ថែមទៀតគ្រាន់តែខ្ញុំទិញគ្រឿងសម្អាងរបស់ខ្ញុំវាមិនចាំគ្រប់ផងឲ្យចាយបាន 4-5 ថ្ងៃបានយ៉ាងម៉េចទៅខ្ញុំគឺជាមនុស្សស្រីត្រូវការស្អាតជានិច្ចមិនអីទេអញ្ចឹងបានត្រឹមតែ2ថ្ងៃក៏បានចាំពេលដែលចាយអស់ប្រាក់ចាំបងនឹងយកស្រូវទៅលក់បន្ថែមទៀតហើយបងនឹងឆ្លៀតពេលដើម្បីទៅរកត្រីលក់ឲ្យអ្នកភូមិប្តីរបស់ខ្ញុំពូកែបែបនេះខ្ញុំពិតជាមានសំណាងដែលបានបងធ្វើជាប្តីអញ្ចឹងខ្ញុំគិតថាសូមដើរទៅផ្សារដើម្បីទិញគ្រឿងសម្អាងសិនហើយមិនដឹងថាពេលណាទៅទើបប្រពន្ធខ្ញុំឈប់ចាយប្រាក់ខ្ជះខ្ជាយខ្ញុំបានរកប្រាក់ឲ្យនាងចាយសឹងតែមួយគ្រាន់ខ្ញុំសង្ឃឹមថាពេលណាមួយនាងនឹងកែប្រែចិត្តហើយក្លាយទៅជាមនុស្សចាស់ទុំនៅពេលដែលនាងបានប្រាក់នាងបានយកប្រាក់មកលេងល្បែងនៅកន្លែងមួយហើយនាងក៏បានចាញ់ប្រាក់អស់ពីខ្លួនហើយដើម្បីបានជាខ្ញុំសោយបែបនេះប្រៃទៅតែឲ្យប្រាក់នៅពេលនេះបែរជាមកចាញ់អស់រលីងតែខ្ញុំបានប្រាក់មកពីណាដើម្បីចាយវានៅក្នុងផ្ទះទៀតទៅយើងមិនដឹងទេបើយដឹងត្រឹមថានាងត្រូវតែយកប្រាក់មកសងយើងតាមការកំណត់បើមិនដូច្នេះទេយើងនឹងរឹបអូសយកដីស្រែចម្ការនាងជាមិនខានມັນច្បាច់គម្រាមខ្ញុំទេប្តីរបស់ខ្ញុំជាមនុស្សពូកែរកប្រាក់គាត់ប្រកាសជារកប្រាក់ដើម្បីយកមកសងជាមិនខានມັນច្បាច់គម្រាមរឹបអូសយកដីស្រែរបស់ខ្ញុំទេឲ្យតែប្រកាសទៅយើងសប្បាយចិត្តណាស់ហើយប៉ុន្តែខ្លាចតែមិនដូចជាអ្វីដែលឯងបាននិយាយក៏ព្រោះតែនាងឯងជាមនុស្សស្រីដែលបំផ្លាញទ្រព្យសម្បត្តិឲ្យល្មមបានហើយណាអ្នកស្រីទោះបីជាអ្នកស្រីជាម្ចាស់បំណុលខ្ញុំក៏ដោយប៉ុន្តែខ្ញុំមិនអនុញ្ញាតឲ្យអ្នកស្រីនិយាយអ្វីលើខ្ញុំតាមតែចិត្តទេបើច្រណាក់បែបនេះហើយរវីបានជាមិនយកប្រាក់មកសងយើងនៅពេលនេះមកមិនបានជាពញាពេលពីមួយថ្ងៃទៅមួយថ្ងៃនៅពេលមានប្រាក់បែរជាមិនសងបែរជាយកមកលេងល្បែងបន្ថែមទៀតកុំខ្លាចខ្ញុំមិនសងអីខ្ញុំប្រកាសជាសងនៅពេលដែលខ្ញុំមានប្រាក់ដែលប្តីខ្ញុំយកមកឲ្យនៅថ្ងៃស្អែកដូច្នេះលោកស្រីរងចាំទទួលយកប្រាក់ទៅនៅពេលស្អែកឡើងបុរសជាប្តីក៏បានចេញទៅរកត្រីនៅថ្ងៃនេះខ្ញុំដឹងតែបានប្រាក់ច្រើនហើយក៏ព្រោះតែខ្ញុំរកត្រីបានច្រើនប្រពន្ធខ្ញុំពិតជាសប្បាយចិត្តនៅពេលដែលនាងបានឃើញប្រាក់ដែលខ្ញុំបានយកទៅឲ្យនាងច្រើនពូគ្មានប្រាក់ទេណាក្មួយប៉ុន្តែពូសុំជំពាក់ត្រីក្មួយយកទៅស្លសិនព្រោះថាកូនពូនៅមិនទាន់បានបើកប្រាក់ខែមណ្ដាយទីលោកពូលោកពូយកត្រីរបស់ខ្ញុំទៅហូបសិនទៅចាំពេលដែលកូនប្រុសលោកពូបើប្រាក់ខែចាំឲ្យខ្ញុំមិនបង្ខំលឿនពេកទេណាលោកពូប៉ុន្តែពូភ្លេចប្រាប់ក្មួយឲ្យបានដឹងប្រាក់ដែលពូជំពាក់ក្មួយឯកាពីថ្ងៃមុនប្រពន្ធក្មួយឯបានទៅទារយកអស់ហើយដូច្នេះនេះគឺជាការជំពាក់លើកទី2ហើយដើម្បីបានជានាងមិននិយាយប្រាប់ខ្ញុំអញ្ចឹងខ្ញុំគិតថាលោកពូនៅមិនទាន់បានសងប្រាក់មកឲ្យខ្ញុំទេប្រហែលជាប្រពន្ធខ្ញុំអត់ប្រាក់ចាយហើយមកទៅទើបបានជាទៅទារពីលោកពូលឿនបែបនេះពូគិតថាមិនចង់និយាយវែងឆ្ងាយនៃរឿងរ៉ាវគ្រួសាររបស់ក្មួយឯងទេប៉ុន្តែពូពិតជាពិបាកទ្រាំមើលឃើញប្រពន្ធក្មួយឯងតែតែយកប្រាក់ទៅលេងល្បែងចាញ់អស់ជីនិចមិនដឹងធ្វើយ៉ាងម៉េចទេលោកពូខ្ញុំបានរៀបការជាមួយនឹងស្របច្បាប់ទោះបីជាឪពុកម្ដាយបានហាមឃាត់ក៏ដោយហើយខ្ញុំបាននិយាយណែនាំនាងជីនិចឲ្យនាងចាយប្រាក់សន្សំសំចៃ
បើមានប្រពន្ធមកចេះទុកដាក់ប្រាក់បែបនេះក្មួយឯងរកប្រាក់បានច្រើនប៉ុណ្ណាក៏ដោយក៏មិនសល់ដែរបានហើយពូយកត្រីទៅស្លសិនហើយមកចង់និយាយវែងឆ្ងាយទេអ្នកក្មួយប្រហែលជាកម្មពីរបស់ខ្ញុំហើយមើលទៅក៏ព្រោះថាខ្ញុំបានជ្រើសរើសយកនាងធ្វើជាប្រពន្ធទាំងដែលឪពុកម្ដាយរបស់ខ្ញុំគាត់មិនយល់ព្រមនៅពេលរសៀលធីរិតដែលត្រូវជាប្តីក៏បានយកប្រាក់ដែលខ្លួនបានលក់ត្រីយកមកឲ្យប្រពន្ធហេតុអ្វីបានជាបានប្រាក់តិចបែបនេះបងតើបងបានរកត្រីបានប៉ុន្មានទៅទើបបានជាបានប្រាក់តិចអញ្ចឹងដោយសារតែអ្នកភូមិជំពាក់ច្រើនដូច្នេះទើបបានជាមិនមានប្រាក់ច្រើនឲ្យអូននៅថ្ងៃនេះនៅពេលដែលកូនពូគាត់បើកប្រាក់ខែគាត់នឹងយកមកសងយើងហើយតែអ្នកណាខ្លះទៅប្រាប់ខ្ញុំភ្លាមមកចាំខ្ញុំនៅទទួលប្រាក់ពីគាត់នៅពេលនេះតែម្ដងហេតុអ្វីបានជាចូលចិត្តទិញជំពាក់គេបែបនេះបងគិតថាគុំធ្វើបែបនេះអីវាមិនស័ក្តិសមទេណាអូនគាត់ជាអ្នកភូមិរស់នៅជាមួយយើងហើយគាត់នៅមិនទាន់មានប្រាក់ដែលកូនប្រុសរបស់គាត់នៅមិនទាន់បើកប្រាក់ខែប៉ុន្តែខ្ញុំមិនចង់រងចាំយូរទេខ្ញុំមិនអាចរងចាំពួកគាត់បែបនេះបានទេខ្ញុំត្រូវតែទទួលប្រាក់ដូច្នេះបងប្រាប់ខ្ញុំមកតើជាអ្នកណាទៅអូនទទួលប្រាក់ពីគាត់ដើម្បីយកទៅលេងល្បែងតើមែនទេបងបានដើរកាត់ក្នុងភូមិអ្នកភូមិតែងតែនិយាយប្រាប់បងជាហោហែប្រពន្ធបងតែងតែទៅលេងល្បែងចាញ់ជានិច្ចមិនបានជាបងជឿជាក់អ្នកដតីជាប្រពន្ធខ្លួនឯងអញ្ចឹងខ្ញុំបានប្រាប់បងរួចហើយខ្ញុំមិនលេងល្បែងទៀតនោះទេប្រាក់ដែលអស់កាលពីម្សិលមិញដោយសារតែខ្ញុំបានទិញរបស់ប្រើប្រាស់អញ្ចឹងមែនជាការប្រសើរហើយបើសិនជាមិនដូចអ្វីដែលអ្នកភូមិបាននិយាយដែលគេតែងតែប្រាប់បងថាអូនតែងតែទៅលេងល្បែងនឹងចាក់ឆ្នោតជានិច្ចបើជឿជាក់លើមាត់អ្នកដតីទៅដេកអប់អ្នកដតីទៅមិនចាំបាច់ដេកអប់ប្រពន្ធខ្លួនឯងទេខ្ញុំទៅផ្សារដើម្បីទិញបន្លែយកមកហូបសិនហើយបងឯងឡើងលើផ្ទះដើម្បីសម្រាកទៅដោយសារតែនាងបានខឹងនៅពេលដែលអ្នកភូមិបាននិយាយប្រាប់ប្តីនាងឲ្យបានដឹងនាងក៏បានមករកគ្រឿងអ្នកភូមិនៅក្នុងភូមិហេតុអ្វីបានជាមានមាត់ឆ្កែបែបនេះមិនបានជាមកទុកមាត់ស៊ីមាត់របស់ខ្លួនឯងទៅហេតុអ្វីបានជាចូលចិត្តដឹងរឿងរ៉ាវរបស់គ្រួសារអ្នកដតីបែបនេះណែក្មួយហេតុអ្វីបានជាក្មួយឯងមកនិយាយបែបនេះដាក់មនុស្សចាស់ទៅវិញមិញហើយនៅពូមិនបាននិយាយអ្វីប្រាប់ដល់ប្តីរបស់ក្មួយឯងទេមើលទៅប្រហែលជាត្រូវប្តីនិយាយដាស់ទឿនកុំឲ្យលេងល្បែងហើយមើលទៅប៉ុន្តែប្រពន្ធនេះមិនស្ដាប់ហើយបែរជាមកបញ្ចេញកំហុសដាក់គេឯងទៅវិញបើសិនជានៅក្នុងភូមិมันមានមនុស្សមកចង្រៃដូចជាមនុស្សចាស់ទាំងអស់នេះទេប្តីរបស់ខ្ញុំក៏មិនដឹងថាខ្ញុំបានទៅលេងល្បែងខ្ញុំដឹងថាប្រកាសជាមានអ្នក5បែរហើយពូជាអ្នក5ក៏ព្រោះតែធីរិតជាក្មួយជាដូនមួយរបស់ពូដូច្នេះទៅបានជាពូអាណិតក្មួយដែលខំប្រឹងធ្វើការប៉ុន្តែប្រពន្ធបែរជាមិនចេះទុកដាក់ប្រាក់កាសវាគឺជារឿងនៅក្នុងគ្រួសារខ្ញុំតែប៉ុណ្ណោះដូច្នេះមិនចាំបាច់ចេះដឹងរឿងរ៉ាវគ្រួសាររបស់ខ្ញុំឡើយកុំចេះដឹងរឿងរ៉ាវរបស់គ្រួសារខ្ញុំអីប្រយ័ត្នតែថ្ងៃក្រោយខ្ញុំមិនប្រណីហើយខ្ញុំចេះឲ្យណានៃតែម្ដងពុកវាឈប់និយាយទៀតទៅក្មេងមិនចេះគោរពមនុស្សចាស់បែបនេះខ្ញុំពិតជាអាណិតក្មួយប្រុសពុកវាឯងដែលមានប្រពន្ធជាមនុស្សស្រីបែបនេះរយៈពេល1ខែបានកន្លងផុតទៅប្រពន្ធតែងតែចងការប្រាក់ដើម្បីយកទៅលេងល្បែងជានិច្ចហើយគ្មានប្រាក់សងម្ចាស់បំណុលម្ចាស់បំណុលក៏បានមកគ្រប់អស់យកដីស្រែចំការ
ូនឃើញទេអ្វីដែលបងបាននិយាយហៅគាត់នៅពេលនេះវាក៏បានខ្លាចទៅជាកាពិនអូនតែងតែយកប្រាក់ទៅចាយវិលលេខល្បែងដល់ពេលនេះស្រែចំការរបស់យើងត្រូវបានគេរំអោសខ្ញុំដឹងខុសហើយណាបងចាប់តាំងពីថ្ងៃនេះទៅខ្ញុំសន្យាថាឈប់លេខល្បែងហើយខ្ញុំមិនលេខល្បែងដូចជាពេលនេះទៀតទេណាបងបងគឺជាប្តីតែងតែប្រណិតដល់អូនជានិច្ចបងជឿជាក់ថាអូននឹងកែប្រែគំនិតហើយពួកយើងនឹងចាប់ដៃកសាងមុខរបរថ្មីហើយធ្វើឲ្យគ្រួសាររបស់យើងមានជីវភាពធូរធារជាងមុនដោយសារតែធីរិទ្ធជាប្តីស្លូតស្រឡាញ់ប្រពន្ធខ្លាំងពេកធីរិទ្ធក៏បានលើកលែងទោសឲ្យប្រពន្ធរបស់ខ្លួនហើយចាប់តាំងពីថ្ងៃនោះនាងក៏បញ្ឈប់លែងល្បែងហើយយកប្រាក់ចាយវិញតាមចិត្តនិងខិតខំប្រឹងប្រែងរកស៊ីដើម្បីក្លាយទៅជាអ្នកមាន